គេជួបគ្នាបន្តជាមួយនឹងការរៀនពីរបៀបចំមន់នៅវគ្គទី3អូខេអញ្ចឹងថ្ងៃមុនយើងរៀនដល់ចំណុចទី6.1សមាសធាតុផ្សំចំណីដែលសម្បូរជាតិសាច់ឬក៏យើងអាចហៅថាប្រូតេអ៊ីនអូខេអញ្ចឹងចំណីមានជាតិប្រូតេអ៊ីនហ្នឹងវាមានក្នុងអីខ្លះណាប្រូតេអ៊ីនមានសារៈសំខាន់សម្រាប់ជួយការលូតលាស់របស់សរីរាង្គកាយសាច់ស្បែកសម្រាប់ផលិតពងប្រូតេអ៊ីនអាចរកបានពីកន្ទក់ចុងកត្រីម្សៅត្រីម្សៅត្រីក្រៀមកង្កែបជំនលែនសត្វឥតពពុះសណ្ដែកសៀងកាដងស្ងួតស្លឹកកន្ទុំធេនស្លឹកដំឡូងឈើស្ងួតត្រកួនចកបាយទាលាក់ចំពោះប្រភេទរុក្ខជាតិបន្លែត្រូវហាលឲ្យស្ងួតល្អនិងបុកឲ្យម៉ត់មុននឹងឲ្យមាន់ស៊ីចំណែកឯការកែច្នៃស្លឹកដំឡូងឈើស្ងួតដែលជាប្រភពប្រូតេអ៊ីនអាចអនុវត្តដូចតទៅយកតែស្លឹកដំឡូងមីផ្នែកខាងចុងប្រហែល3ទៅ4តឹកកាប់ចិញ្ច្រាំស្លឹកដំឡូងមីឲ្យតូចល្អិតហើយហាលឲ្យស្ងួតល្អបន្ទាប់មកយកស្លឹកដំឡូងដែលស្ងួតទៅបុកឲ្យម៉ត់ជាម្សៅលាយម្សៅស្លឹកដំឡូងមីស្ងួតជាមួយសារធាតុផ្សំចំណីផ្សេងទៀតដែលកសិករមានអូខេចំពោះប្រភពចំណីផ្ដល់ជាតិប្រូតេអ៊ីនវាមានដូចជាជំនលែនកំពឹសកូនត្រីសាច់ខ្យងសណ្ដែកបាយស្លឹកដំឡូងមីស្លឹកកន្ទុំធេនស្ដែកសៀងដង្កូវកន្ទាមេភ្លៀងចង្រិតកណ្ដូបអញ្ចឹងក្នុងភូមិយើងយើងអាចរកបានប្រភេទមួយណាយើងឲ្យវាស៊ីទៅជាធម្មតាដូចខ្ញុំខ្ញុំឲ្យកន្ទាហើយនឹងកូនត្រីអូខេ6.2 សមាសធាតុចំណីដែលសម្បូរធម្មពលអញ្ចឹងមុនយើងដឹងហើយថាសមាសធាតុចំណីដែលសម្បូរប្រូតេអ៊ីនមានអីខ្លះអញ្ចឹងសមាសធាតុចំណីដែលសម្បូរធម្មពលវិញអូខេជាសារធាតុមួយផ្ដល់ធម្មពលក្នុងការរស់នៅផលិតនិងស៊ីចំណីការធ្វើចលនាប្រភពធម្មពលអាចមាននៅក្នុងពោតចង្កោកន្ទក់កាដូស្ងួតដើមរុក្ខជាតិកាកសំណល់បន្លែដំឡូងជ្វាកាកសំណល់ផ្លែឈើពពុះស្ករថ្នោតស្ករកាកសំណល់ប្រេងខ្លាញ់អូខេអញ្ចឹងយើងអាចរកបានក្នុងដូចស្រូវអង្ករពោតដំឡូងឈើណាស្ករដំឡូងជ្វាកន្ទក់ចំពោះមើមដំឡូងមីនិងត្រាវគេអាចកាត់ហាលថ្ងៃបន្ទាប់មកបុកឬកិនឲ្យម៉ត់សម្រាប់ធ្វើជាចំណីមាន់ចូលប្រយ័ត្នតិចយកសំបកចិតយកសំបកមើមដំឡូងចេញពីព្រោះវាអាចមានជាតិពុលអូខេ6.3សមាសធាតុចំណីដែលសម្បូរជីវជាតិប្រែធាតុរ៉ែជាពិសេសជាតិកាល់ស្យូមមានសារៈសំខាន់ធ្វើឲ្យឆ្អឹងលូតលាស់ល្អនិងបង្កើតសម្បកសុទ្ធចំពោះមាន់ដែលចិញ្ចឹមប្រឡែងវាមិនមានបញ្ហាកង្វះសារធាតុរ៉ែទេព្រោះវាអាចរកបានដោយខ្លួនវានៅក្នុងធម្មជាតិកង្វះជាតិកាល់ស្យូមនិងផូស្វ័របណ្ដាលឲ្យមាន់លូតលាស់យឺតមេមាន់រាកពងពងចេញមកមានសម្បកទន់ឬក្រៀមក្រើមនិងចឹកស៊ីពងឬសម្បកពងខ្លួនឯង
ប្រភពនៃជីវជាតិរ៉ែរួមមានសំបកខ្យងខ្ចៅឆ្អឹងត្រីអំបិលថ្លើមសត្វអូខេអញ្ចឹងបើសិនជាសំបកខ្យងខ្ចៅយើងអាចធ្វើការបុកឲ្យវាម៉ត់ឬជាម្សៅបែបនេះអញ្ចឹងការផលិតម្សៅកាល់ស្យូមយើងអាចយកទៅបុកឬក៏កិនអីតាមដែលបងប្អូនអាចធ្វើបានណា6 4សមាធិចំណីដែលសម្បូរវីតាមីនអញ្ចឹងយើងបានដឹងហើយទី1គឺប្រភេទចំណីមានជាតិប្រូតេអ៊ីនទី2សារធាតុរ៉ែហើយទី3នេះយើងចំណីវាត្រូវផ្សំឲ្យមានសារធាតុវីតាមីនចំណីដែលសម្បូរទៅដោយវីតាមីនរួមមានរុក្ខជាតិបៃតងស្មៅធាងស្ពៃត្រកួនចកឡាក់ចំពោះមាន់ដែលលែងដើររោគស៊ីខ្លួនឯងពុំសូវមានបញ្ហាកង្វះវីតាមីនទេព្រោះវាអាចស៊ីស្មៅនិងរុក្ខជាតិពោះបៃតងបានគ្រប់គ្រាន់សារធាតុវីតាមីនហ្នឹងសមាធិវីតាមីនយើងអាចមានដូចជាត្រកួនគៀដីគប់ស្លឹកងប់កធុំធេនផ្ទៃស្លឹកដំឡូងចកបៃតាស្លឹកដំឡូងជ្វាមរុំឬក៏ប្រភេទរុក្ខជាតិបៃតងផ្សេងទៀតដូចជាស្លឹកបាសស្លឹកបន្លែផ្អែមឬក៏គេហៅដើមឈើយ៉ាហ្នឹងហើយនឹងស្លឹកអីផ្សេងទៀតដែលយើងអាចហូបបានយើងអាចធ្វើជាសមាធិផ្សំនឹងដែរប្រភេទបន្លែជាប្រភពវីតាមីនសម្រាប់ចំណីមាន់អូខេតើត្រូវរៀបចំថ្នាលស្មៅនិងបន្លែជាចំណីមាន់យ៉ាងដូចម្តេចអញ្ចឹងបើសិនជានៅក្នុងភូមិយើងដីតនេះយើងគួរតែរៀបចំថ្នាលដាំស្មៅឬបន្លែសម្រាប់មាន់ដែរណាដែលយើងចាំជាលក្ខណៈគ្រួសារហើយយើងអត់បន្លែងកសិករគួរតែធ្វើថ្នាលដាំស្មៅច្រើនប្រភេទលាយជាមួយនឹងត្រកួននៅជិតផ្ទះជិតរុងមាន់ដើម្បីងាយស្រួលគត់គង់ចំណីដែលជួយកាត់បន្ថយការចំណាយលុយទិញឬចំណាយពេលលាច្រើនសម្រាប់តាល់រោគមុននឹងផ្ដល់ឲ្យមាន់ស៊ីត្រូវហាន់ឲ្យល្អិតល្អិតជាមុនរួចហើយយកទៅច្របល់លាយជាមួយនឹងចំណីផ្សំផ្សេងទៀតអូខេនេះជាថ្នាលថ្នាលដាំស្មៅគឺជាមួយត្រកួនហើយដល់ពេលយើងប្រមូលបានមកយើងហាន់ឲ្យល្អិតបែបនេះអូខេ6 5ការចិញ្ចឹមជន្លែនក្រហមសម្រាប់ជាចំណីបំពន់បន្ថែមអូខេតើជន្លែនក្រហមមានសារៈប្រយោជន៍អ្វីខ្លះអូខេវាងាយស្រួលចិញ្ចឹមជន្លែនសម្បូរដោយប្រូតេអ៊ីនផ្ដល់ជាចំណីជាតិសាច់ប្រូតេអ៊ីនសម្រាប់ឲ្យមាន់លូតលាស់ល្អជួយកាត់បន្ថយការចំណាយលើការជំទិញចំណីសម្រាប់ចិញ្ចឹមមាន់អូខេតើត្រូវចិញ្ចឹមចំណែនយ៉ាងដូចម្តេចដើម្បីឲ្យលូតលាស់ល្អអូខេទីកន្លែងសមស្របសម្រាប់ចិញ្ចឹមចំណែនមានទីទួលមិនលិចទឹកឬទឹកហូរកាត់មានផ្ទៃដីបាតរាបស្មើមិនមានសំបុកសំណោចឬក្បែរធានាសុវត្ថិភាពពីការបំផ្លាញពីកត្តាផ្សេងៗរបៀបរៀបចំការចិញ្ចឹមចំណែនដើម្បីឲ្យបានជោគជ័យត្រូវអនុវត្តជាបន្តបន្ទាប់ដូចខាងក្រោមដាក់រូបាព័ទ្ធជុំវិញ2ជាន់ហ
ផុតពីដីដែលមានទទឹង 1.2 ម៉ែត្របណ្ដោយ 2.5 ម៉ែត្រទៅ3ម៉ែត្រនិងកម្ពស់ 0.3 ម៉ែត្ររបារខាងក្រោមមានកម្ពស់ពី 0.15 ម៉ែត្រនិងរបារខាងលើមានកម្ពស់ពីដី 0.3 ម៉ែត្រជញ្ជាំងនឹងបាតក្រាលដោយបន្ទះកៅស៊ូក្រាស់រួចចោះរន្ធតូចៗនៅបាតដាក់ជាមុខគោស្រស់កម្ពស់ 0.1 ម៉ែត្រឬកម្រិតទឹកស្រោចទឹកឲ្យសើមទើបដាក់ពូជចិនលែនបន្ទាប់មកអាចស្រោចទឹកពីលើបន្តិចទៀតធ្វើដំបូលការពារកម្ដៅនិងភ្លៀងឲ្យបានជិតល្អធ្វើគម្របពីលើដើម្បីការពារពីការស៊ីបំផ្លាញវិសិលអត់ផ្សេងៗដូចជាគីង្គក់គេងកង្កែបផ្លែនឬស្រមោចឡាក់អូខេនេះរូបភាពដែលការរៀបចំកន្លែងចិញ្ចឹមនឹងដាក់លីមូកូជាងធ្វើពីថង់ផ្លាស្ទិកបែបនេះបន្ទាប់ពីដាក់លីមូហើយលីមូកូហើយយើងស្រោចទឹកណាអូខេបន្ទាប់ពីស្រោចទឹកហើយគឺការដាក់ពូជចិនលែនគឺពូជចិនលែនក្រហមយើងអាចស៊ូរស់នៅកន្លែងក្រសួងកសិកម្មដែលជិតផ្ទះរបស់យើងឬក៏បើសិនជាបងប្អូនជាកសិករមានចិញ្ចឹមយើងអាចទៅចែកគាត់ទិញគាត់យកមកដាក់អូខេការធ្វើដំបូងការពារកម្ដៅនឹងភ្លៀងអញ្ចឹងយើងអាចធ្វើពីសម្ភារបែបនេះ2ថ្ងៃម្ដងការពារកុំឲ្យស្គួតបន្ថែមចំណីដូចជាលីមូកូ3ថ្ងៃម្ដងអូខេចំណីផ្ដល់ចំណីឲ្យចលែនទេណាខោការផ្ដល់ចំណីចលែនឲ្យមន់ស៊ីអញ្ចឹងបន្ទាប់ពីយើងផ្ដល់ចំណីឲ្យចលែនធំធាត់ហើយយើងយកចលែនឲ្យមន់ស៊ីណាការផ្ដល់ចំណីចលែនឲ្យមន់ស៊ីវិញរយៈពេល2ខែអាចប្រមូលផលចលែនឲ្យមន់ស៊ីបានអាចផ្ដល់ឲ្យមន់ស៊ីពី3ទៅ4ចលែនសម្រាប់មន់មួយក្បាលក្នុងមួយថ្ងៃការផ្ដល់ចំណីអាហារមន់1ចំណីមេបានិងមន់ធំត្រូវផ្ដល់ចំណីឲ្យមន់បានពី3ទៅពី2ទៅ3ដងក្នុងមួយថ្ងៃដោយលាយបញ្ចូលគ្នារវាងចំណីបាវផ្សំស្រ័យ 50% និងចំណីដែលមានក្នុងពូម 50% ដូចជាកន្ទក់ចង្កោស្រូវជាដើមបន្ថែមលើនេះត្រូវខាន់ឬចិញ្ច្រាំត្រកួនចំណីបៃតងផ្សេងទៀតសម្រាប់លាយជាមួយនឹងចំណីគ្រាប់សម្រាប់ឲ្យមាន់ស៊ីបន្ថែមអូខេអញ្ចឹងអូខេអញ្ចឹងចំណីបាវហើយយើងអាចលាយជាមួយនឹងស្រូវអញ្ចឹងស្រូវយើងគួរតែបដោះឲ្យវាមានកលក់ពីព្រោះស្រូវដែលដោះពោកលក់ហ្នឹងវាមានជាតិវីតាមីនច្រើនអូខេហើយមានចុងកកន្ទក់ពោតដើមចេកស្មៅផ្ទៃតកួនអីហ្នឹងឯសបកខ្យងអាចកិនឲ្យមាត់ហើយយកទឹកអស់ហ្នឹងស្មើនឹង 50% ហើយយកចំណីបាវផ្សំស្រ័យ 50% ហើយមកយកបាល់ចូលគ្នាបែបនេះអូខេបន្ទាប់មកយើងយកទៅឲ្យមាន់ស៊ីណា
អូខេចំណីកូនមន់អញ្ចឹងចំពោះចំណីកូនមន់នេះយើងនឹងជួបគ្នានៅមេរៀនបន្តទៀតដើម្បីកុំឲ្យធុញទ្រាន់អូខេអរគុណណា